អំណោយជានំស្រួយចាហួយទឹកដោះគោជូនិងទឹកកញ្ចុលសរុបចំនួន90កេសធំដែលផលិតឡើងដោយក្រុមហ៊ុនដំរីអ៊ីលីហ្វែនត្រូវបានលោកលីងសឹងហួយប្រធានក្រុមហ៊ុននាំយកមកជូនអាយដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននៅព្រឹកថ្ងៃទី2ខែកុម្ភៈឆ្នាំ2021នាយទីស្តីការក្រសួងព័ត៌មានលោកលីងសឹងហួយបានជម្រាបជូនថាក្នុងរយៈពេល3ឆ្នាំដែលលោកមកពីប្រទេសចិនបានមកបើកជាក្រុមហ៊ុន Elephant ផលិតនំស្រួយចាហួយនិងទឹកកូជុលដែលមានទីតាំងនៅក្បែរស្ពានប្រែសំរោងក្រុងតាខ្មៅខេត្តកណ្ដាលដោយក្នុងនោះមានបុគ្គលិកជាជនជាតិខ្មែរជាង40នាក់និងជនជាតិចិន2នាក់លោកប្រធានក្រុមហ៊ុនបានលើកឡើងថាក្នុងរយៈពេលដែលពិភពលោកក៏ដូចជាប្រទេសកម្ពុជាជួបវិបត្តិជំងឺ COVID-19 នេះការលក់នំនិងផលិតផលផ្សេងៗមិនសូវជាបាននោះទេប៉ុន្តែចាប់ពីដើមឆ្នាំថ្មី2021នេះការផលិតរបស់ក្រុមហ៊ុនមានការកើនឡើងដោយក្នុងមួយថ្ងៃផលិតបានប្រមាណ 20,000 កេសសម្រាប់ដាក់លក់នៅក្នុងទីផ្សារប្រទេសកម្ពុជាដែលមានសាខានៅគ្រប់ខេត្តក្រុងចំពោះវត្ថុធាតុដើមក្នុងការផលិតនំទឹកដោះគោជូរទឹកកូជុលនិងចាហួយគឺ 30% នាំចូលពីប្រទេសចិននិង 70% នៅក្នុងប្រទេសកម្ពុជាតែម្ដងដោយមើលឃើញពីតម្រូវការកាន់តែធំនៅក្នុងទីផ្សារកម្ពុជាក្រុមហ៊ុន Elephant ក្រុងនឹងពង្រីកទីតាំងការផលិតនំចាហួយទឹកដោះគោជូរនិងផលិតផលផ្សេងៗទៀតឲ្យកាន់តែមានរសជាតិឆ្ងាញ់និងមានគុណភាពស្របតាមស្តង់ដារបច្ចេកទេសដែលមានការអនុញ្ញាតអាយដាមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានសម្ដែងការអរគុណចំពោះលោកលីងសឹងហួយប្រធានក្រុមហ៊ុន Elephant ផលិតនំស្រួយចាហួយនិងទឹកកញ្ចុលដែលបាននាំនៅផលិតផលច្រើនមុខមកប្រកាសជូននាពេលនេះហើយអាយដាមនឹងយកទៅចែកជូនដល់ក្មួយៗចៅចៅជាកុមារកំព្រាក្រីក្រកុមារពិការដែលកំពុងស្នាក់នៅរៀនសូត្រក្នុងមណ្ឌលនានាដែលបានជួយនាពេលកន្លងមកអំណោយរបស់ក្រុមហ៊ុនដំរីអ៊ីលីហ្វែនយកមកប្រគល់ជូនដល់អាយដាមខៀវកញ្ញរិទ្ធនេះឱកាសនេះរួមមាននំស្រួយតាតានំបាយក្តាំងនំស្រួយយូយូទឹកផ្លែឈើម៉ូម៉ូចាហួយជូហាហាចាហួយបឺតជីជីចាហួយផ្លែឈើចម្រុះចាហួយឡាឡានិងទឹកកញ្ចុលសរុបមួយមុខមួយមុខ10កេសធំដល់ឡែកនៅព្រឹកថ្ងៃដដែលនេះដែរអាយដាមខៀវកញ្ញរិទ្ធអនុញ្ញាតឲ្យអាយដាមបើសុកទីប្រឹក្សាសម្ដេចអគ្គមហាសេនាបដិតិជហ៊ុនសែននិងជាសមាជិកសមាគមអ្នកនិពន្ធខ្មែរចូលជួបសម្ដែងការគូសំនិងទទួលសៀវភៅសិក្សាស្រាវជ្រាវបែបប្រវត្តិសាស្ត្រចំនួន3ច្បាប់ក្រោមចំណងជើងថា1ទឹកចិត្តអ្នកសង្គ្រោះ2សម្ដេចហ៊ុនសែនវីរបុរសសង្ហាដើរបញ្ច្រាសទឹក COVID-19 3សម្ដេចហ៊ុនសែនកំពូលស្ថាបនិកនិងបេដាសន្តិភាពរបស់កម្ពុជាក្នុងមួយច្បាប់ចំនួន10ក្បាលតាមការបញ្ជាក់ពីអាយដាមពៅសុកការដែលយកនៅសៀវភៅទាំងអស់នេះមកជូនដល់អាយដាមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធដើម្បីតម្កល់ទុកជាឯកសារប្រវត្តិសាស្ត្ររបស់ជាតិនិងជាការផ្សព្វផ្សាយខ្លឹមសារសំខាន់ក្នុងសៀវភៅនេះជូនដល់មហាជនទូទៅដែលមួយចំនួនមិនសូវបានជ្រាបច្បាស់ពីប្រវត្តិប្រទេសកម្ពុជាតាំងពីកំឡុងឆ្នាំ1979រហូតមកដល់នាពេលបច្ចុប្បន្ននេះសៀវភៅសម្ដេចតេជោនិងសន្តិភាពបានរំលេចចេញនៅសមិទ្ធផលនិងស្នាដៃរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការរំដោះប្រទេសជាតិនិងប្រជាជនចេញពីរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមនាថ្ងៃ7មករាជាមួយនេះក៏បានរំលឹកពីការបង្កើតឲ្យមានរបបរាជានិយមឡើងវិញដោយគណៈបកប្រជាជនកម្ពុជានិងសម្ដេចតេជោហ៊ុនសែនពិសេសការខិតខំរបស់សម្ដេចក្នុងការធ្វើយ៉ាងណាបញ្ចប់សង្គ្រាមទាំងស្រុងនៅកម្ពុជាសម្រាប់សៀវភៅទឹកចិត្តអ្នកជួយសង្គ្រោះរបស់សម្ដេចកិត្តិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនបានរៀបរាប់ពីជីវិតតស៊ូដ៏លំបាកនិងទេពកោសល្យក្នុងការដឹកនាំប្រកបដោយចិត្តសប្បុរសរបស់សម្ដេចកិត្តិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនអាយដាមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានសម្ដែងការអរគុណចំពោះអ្នកនិពន្ធពៅសុកដែលបានប្រឹងប្រែងរៀបរៀងសៀវភៅនេះឡើងបានយ៉ាងល្អហើយតាមរយៈនេះអាយដាមរដ្ឋមន្ត្រីបានជំរុញលើកទឹកចិត្តឲ្យអាយដាមពៅសុកក៏ដូចជាអ្នកនិពន្ធសៀវភៅដទៃទៀតបន្តរៀបចំចងក្រងនៅស្នាដៃឲ្យបានកាន់តែច្រើនបន្ថែមទៀតដើម្បីទុកជាផលប្រយោជន៍សម្រាប់អ្នកសិក្សាស្រាវជ្រាវនិងសាធារណជនទូទៅបានអានយល់ដឹងទាំងអស់គ្នាសម្រាប់អំណោយជាសុភៅទាំងអស់នេះអាយដាមខៀវកញ្ញរិទ្ធនឹងផ្ដល់ជូនដល់បណ្ដាអគ្គនាយកដ្ឋានទាំង5ចំណុះក្រសួងនិងតំកល់ទុកនៅបណ្ណាល័យក្រសួងព័ត៌មានផងដែរ